សូមគោរពជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់តម្រុយឆ្នោតយួនរបស់តាកងវិលបាទបាទគឺតម្រុយថ្ងៃទី30បាទខែមិថុនាឆ្នាំ2026បាទថ្ងៃនេះដែរបាទគឺដាច់ខែតែម្ដងបងប្អូនបាទហើយតម្រុយយើងដែរបាទគឺយើងឲ្យដូចសពមួយដងបាទគឺយើងឲ្យតម្រុយលេខតូចបាទ2គ្រាប់បាទហើយនឹងលេខធំ2គ្រាប់ដូចគ្នាបាទប៉ុន្តែយើងថ្ងៃនេះបាទបង្វិលលេខធំមុនបាទលេខធំ2គ្រាប់បាទគឺយើងធ្វើការបង្វិល6កងបាទចំណែកលេខតូចបាទ2គ្រាប់វិញបាទគឺយើងធ្វើការបង្វិល2កងបាទលក្ខខណ្ឌរបស់យើងបាទកាលណាបង្វិលលេខធំបាទប៉ះលេខ10បាទនោះយើងឲ្យលទ្ធផលនៃការបង្វិលកងយើងបាទគឺលេខ0បាទយើងនឹងមានលេខរងមួយគ្រាប់ផងដែរបាទនេះជាលក្ខខណ្ឌទូទៅបាទមួយវិញទៀតបាទសម្រាប់លេខតូចដែលបង្វិលប៉ះលេខគូបាទយើងឲ្យឡើងមួយលេខនិងចុះមួយលេខផងដែរបាទកុំឲ្យបងប្អូនយើងទន្ទឹមរង់ចាំយូរឥឡូវយើងធ្វើការបង្វិលលេខធំគ្រាប់ទី1បាទកងទី1បាទកងទី1បាទគឺមានលេខ7បាទគឺលេខ7យើងធ្វើការបង្វិលបន្តទៅកាន់កងទី2បាទកងទី2គឺមានលេខ9បាទគឺលេខ9ឥឡូវយើងបន្តបាទទៅកាន់កងទី3បាទដែលជាកងចុងក្រោយបាទសម្រាប់លេខធំគ្រាប់ទី1បាទបាទកងចុងក្រោយគឺមានលេខ5បាទដូច្នេះលេខធំបាទគ្រាប់ទី1គឺ795បាទ795បាទយើងធ្វើការបង្វិលទៅកាន់កងទី1សម្រាប់លេខធំគ្រាប់ទី2បាទជាបន្តទៀតបាទកងទី1គឺមានលេខ1បាទគឺលេខ1បាទយើងបន្តបង្វិលទៅកាន់កងទី2បាទចាប់ផ្ដើមបង្វិលបាទកងទី2គឺលេខ6បាទគឺលេខ6ឥឡូវយើងបន្តបាទទៅកាន់កងចុងក្រោយបាទសម្រាប់លេខធំបាទគ្រាប់ទី2បាទចាប់ផ្ដើមបង្វិលតែម្ដងបាទកងចុងក្រោយរបស់យើងគឺមានលេខ1បាទដូច្នេះលេខធំគ្រាប់ទី2គឺ161បាទ161និង795បាទបងប្អូនយើងកុំភ្លេចធ្វើការបាទចាក់គុណផងបាទការចាក់គុណរបស់បងប្អូនបាទបងប្អូនយើងបាទធ្វើការគុណបន្តិចបន្តួចទៅបាទហើយគិតថាឆ្លាញ់ពេញចិត្តលេខណាមួយបាទអាចជ្រើសរើសបាទយកទៅត្រែងបានបាទមិនថាលេខចំឬក៏លេខផ្ទុយបាទឬក៏លេខឆ្លាស់ទេបងប្អូនបាទធ្វើការត្រែងតាមអ្វីដែលបងប្អូនបាទចង់ចាក់តែម្ដងបាទឥឡូវយើងធ្វើការបាទបង្វិលលេខតូចវិញម្ដងបាទលេខតូចបាទគ្រាប់ទី1បាទចាប់ផ្ដើមបង្វិលបាទគ្រាប់ទី1គឺមានលេខ86បាទ86បាទយើងធ្វើការបង្វិលបន្តបាទទៅកាន់លេខតូចគ្រាប់ចុងក្រោយបាទចាប់ផ្ដើមបង្វិលបាទលេខតូចគ្រាប់ចុងក្រោយបាទមកឲ្យគឺមានលេខ49បាទ49និង86បាទខ្ញុំលេខធ្វើការចាក់ផ្ទុយវិញផងបាទគឺ68បាទនិង94បាទសម្រាប់តម្រុយក្បាលអូសគឺក្បាលសាយបាទនិងក្បាល8បាទម៉ោងបាទនឹងប៉ោះសម្រាប់ចាក់បាទមានច្រើនតែម្ដងបាទយើងមានតាំងពីម៉ោងបាទ9កន្លះព្រឹកបាទដល់ម៉ោងបាទ8កន្លះយប់បាទហើយប៉ោះទៀតបាទ1ម៉ោងមានរហូតដល់ទៅ5ប៉ោះបាទដូច្នេះបងប្អូនយើងបាទលេខលោកតាមការគួរបាទធ្វើការចាក់ដោយទំនួលខុសត្រូវបាទរៀងៗខ្លួនបាទសម្រាប់បាទតម្រុយថ្ងៃទី30បាទក៏មានតែប៉ុណ្ណឹងបាទចំពោះលទ្ធផលយើងថ្ងៃទី29បាទយើងឃើញថាចូលច្រើនផងដែរបងប្អូនបាទយើងចូលបាទ17បាទដែលជាលេខផ្ទុយរបស់71បាទនៅម៉ោង9កន្លះព្រឹកបាទហើយយើងចូលបាទ11បាទដែលជាលេខចំតែម្ដងបាទនៅម៉ោង10កន្លះព្រឹកដូចគ្នាបាទចំណែកឯបាទ2លេខទៀតបាទគឺយើងចូលនៅម៉ោងពិសេសរបស់យើងបាទម៉ោង1សំដៅបាទម៉ោង2បាទហើយនឹងបាទម៉ោង4គឺ71និង71បាទយើងបានចូលមួយលេខហើយសម្រាប់ម៉ោងដែលបងប្អូនយើងបាទនិយមចាក់គឺម៉ោង4 បាទចូល71បាទម៉ោង2ចូល71ដែរបាទក្រៅពីហ្នឹងបាទយើងបានចូលអូសបាទជាច្រើនប៉ុស្តិ៍ច្រើនម៉ោងទៀតផងដែរបាទសង្ឃឹមថាពុកម៉ែបងប្អូនយើងបាទនឹងបានចាក់ចូលគ្រប់គ្នាបាទបើសិនជាបានចាក់ចូលហើយបាទកុំភ្លេចបាទ comment ប្រាប់ខ្ញុំបាទផងបាទខ្ញុំបាទមានតែការរីករាយបាទសប្បាយជួបពុកម៉ែបងប្អូនបាទដែលបានចាក់ចូលបាទតម្រុយបាទនឹងលទ្ធផលបាទថ្ងៃទីបាទ29 30បាទគេឈានចូលដល់ទីបញ្ចប់ផងដែរបាទបងប្អូនបើសិនជាស្រឡាញ់ពេញចិត្តបាទគាំទ្រខ្ញុំបាទកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំម្នាក់មួយផងបាទក៏ដូចជាជួយ Like បាទជួយ Share បាទទៅកាន់បងប្អូនយើងបាទដទៃទៀតបាទដែលចូលចិត្តតាមដានទស្សនាបាទតម្រុយតាកងវិលបាទសូមអរគុណសូមគោរពជំរាបលាបាទហេងហេងទាំងអស់គ្នាបាទ។